ទស្សនិកជនជាទីគោរពអ្នកស្រីជាលីដាដែលពីមុនគ្រាន់តែជាស្ត្រីមេផ្ទះសាមញ្ញម្នាក់បានខិតខំប្រឹងប្រែងតស៊ូរហូតក្លាយជាថៅកែស្រីលក់គ្រឿងសម្អាង NNP ផ្ដាច់មុខប្រចាំខណ្ឌរិស្សីកែវដោយរកចំណូលបានក្នុងមួយខែជាង $6,000អ្នកស្រីជាលីដាដែលពីមុនគ្រាន់តែជាស្ត្រីមេផ្ទះសាមញ្ញម្នាក់បានខិតខំប្រឹងប្រែងតស៊ូរហូតក្លាយទៅជាថកែស្រីលក់គ្រឿងសម្អាងម៉ាក NNP ផ្ដាច់មុខប្រចាំនៅខណ្ឌរិស្សីកែវនៅក្នុងរយៈពេលតែ2ឆ្នាំប៉ុណ្ណោះគិតមកដល់ពេលនេះអ្នកស្រីជាលីដាបានរកចំណូលជូនគ្រួសារបានរាប់ពាន់ដុល្លារក្នុងមួយខែដើម្បីជួយផ្គត់ផ្គង់ជីវភាពគ្រួសារក្រៅពីនោះគ្រួសាររបស់អ្នកស្រីជាលីដាក៏មានលទ្ធភាពទិញផ្ទះទិញឡានព្រមទាំងរបស់ប្រើប្រាស់ដែលមានតម្លៃជាច្រើនទៀតថ្លែងនៅក្នុងសិក្ខាសាលាដែលរៀបចំធ្វើឡើងនៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2020ក្រោមការអញ្ជើញចូលរួមពីអ្នកស្រីត្រីដាណាអគ្គនាយិកាក្រុមហ៊ុន Danatri Cambodia Trading Co Ltd និងស្វាមីរួមនឹងតំណាងដេប៉ូនិងចែកចាយគ្រឿងសម្អាងមក NNP ជាច្រើនអ្នកផ្សេងទៀតអ្នកស្រីជីរីដាបានរៀបរាប់ឲ្យដឹងថាដើមឡើយលោកស្រីគ្រាន់តែជាស្ត្រីមេផ្ទះម្នាក់ហើយគ្មានដើមទុនសម្រាប់ការរកស៊ីនោះឡើយទោះបីជាគ្មានដើមទុននៅក្នុងការរកស៊ីប៉ុន្តែអ្នកស្រីជាលីដាមិនបានចោះចាញ់នោះទេគឺអ្នកស្រីបានពុះពៀរគ្រប់ឧបសគ្គទាំងការចោះទីផ្សារទាំងការឡាយលក់ផលិតផលនិងការចោះស្វែងរកតំណាងចែកចាយការប្រឹងប្រែងនេះមិនបានធ្វើឲ្យស្វាមីរបស់អ្នកស្រីខកចិត្តនោះឡើយប៉ុន្តែផ្ទុយទៅវិញធ្វើឲ្យស្វាមីរបស់អ្នកស្រីជាលីដាសប្បាយចិត្តនិងមានមោទនភាពចំពោះភរិយាដែលបានវិវត្តខ្លួនពីស្ត្រីមេផ្ទះមកក្លាយទៅជាស្ត្រីដ៏រឹងមាំនិងមានមុខរបរមួយដ៏ច្បាស់លាស់ថែមទៀតមុនពេលដែលខ្ញុំនឹងដាក់ទុនជាមួយនឹងផលិតផលនេះគឺនាងខ្ញុំត្រឹមជាស្ត្រីមេផ្ទះនៅផ្ទះមើលកូនអត់មានស្គាល់ពីផលិតផលបែបណាអត់ស្គាល់ពីអាជីវកម្មបែបណាឯងចា៎រយៈពេលនៃការធ្វើដោយសារតែខ្វះខាតជីវភាពគ្រួសារអញ្ចឹងហើយនាងខ្ញុំក៏ត្រូវគិតថាគួរតែធ្វើបែបណាដើម្បីជួយឲ្យគ្រួសារខ្ញុំរឹងមាំមានអាជីវមានគួរតែរកស៊ីបែបណាដែលធ្វើឲ្យមានចំណូលចូលជារៀងរាល់ថ្ងៃហើយសមត្ថផលទទួលបានគឺមានដូចជាដីមានដូចជាឡានហើយនឹងរបស់របរជាច្រើនហើយអ្វីដែលសំខាន់គឺផ្គត់ផ្គង់ទៅលើគ្រួសារខ្ញុំបានដោយស្រួលជាប្រចាំចង់បានអីអាចទិញបានងាយស្រួលជាងពីមុនដែលខ្ញុំអត់មានអីសោះសឹងតែរងមួយថ្ងៃដើម្បីផ្គត់ផ្គង់មួយថ្ងៃចាពីដើមឡើងក៏ខ្ញុំហាមគាត់ដែរព្រោះគាត់ជាស្ត្រីនៅក្នុងនៅផ្ទះអញ្ចឹងមើលតែកូនមើលចៅគាត់អត់មានប័ណ្ណប្រសោតអត់មានអីអញ្ចឹងក៏ខ្ញុំមានការជំទាស់ដែរដល់ពេលគាត់កាត់កញ្ចប់300នឹងមកគាត់ចេះតែឡាយលក់ឡាយតាមរយៈមិត្តភ័ក្តិអីចឹងទៅខ្ញុំក៏ដឹកអញ្ជូនយូរយូរទៅដឹកបានមួយអញ្ចឹងថាអូផលិតផលនេះមានដំណើរការដំណើរការហើយក៏គាត់ចាប់ផ្ដើមពីអភិវឌ្ឍខ្លួនឯងទៅដល់សប្ដាហ៍ថ្ងៃហ្នឹងទៅចា៎ណាដែរខ្ញុំសមុនខ្ញុំគិតថាគាត់ជាស្ត្រីដែលនៅផ្ទះមើលទៅថាមើលតែកូនទុនសើដល់ពេលគាត់បានប្រឡូកក្នុងក្រុមហ៊ុន NP ហ្នឹងមកគាត់ក៏ដែលវាជាស្ត្រីខ្លាំងគាត់សិក្សាមើលតាម YouTube មើលតាមរៀនតាម YouTube យល់តាមវិធីយុទ្ធសាស្ត្រភាពជោគជ័យដល់សប្ដាហ៍ថ្ងៃហ្នឹងចំណែកឯអ្នកស្រីផនសុផលម្ចាស់ដេប៉ូលើគ្រឿងសម្អាងមក NNP ប្រចាំនៅខណ្ឌទួលគោកបានរៀបរាប់ដែរថាការដែលលោកស្រីបានសម្រេចចិត្តដាក់ដើមទុនជាមួយនឹង NNP គឺពុំមានការយល់ព្រមពីស្វាមីនោះឡើយការមិនយល់ព្រមនេះកើតចេញពីការមិនជឿជាក់ទៅលើអាជីវកម្មលក់អនឡាញនាពេលបច្ចុប្បន្នដែលមួយចំនួនបានធ្វើការបោកប្រាស់តែការជំនះក៏ដូចជាការមានជំនឿចិត្តពីម្ចាស់ក្រុមហ៊ុនគឺអ្នកស្រីត្រីដាណាអគ្គនាយិកាក្រុមហ៊ុន Danatri Cambodia Trading Co Ltd នោះអ្នកស្រីផនសុផលក៏បានបោះទុនលក់តែម្ដង
ក្រោយពីមើលឃើញថាអាជីវកម្មលក់គ្រឿងសម្អាង NNP មានការរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃអ្នកស្រីផនសុផលនិងស្វាមីក៏បានសម្រេចចិត្តកាត់ជាម្ចាស់ដីពោប្រចាំខណ្ឌទួលគោកដោយបានបោះដើមទុនពីការយកប្លង់ដីទៅដាក់នៅធនាគារតែការលះបង់នេះក៏បានហុចផលឲ្យគូស្វាមីភរិយាវិញផងដែរគឺបានពីការលក់គ្រឿងសម្អាងមក NNP ដែលរកចំណូលបានមិនតិចជាង3000ដុល្លារក្នុងមួយខែនោះឡើយចំណូលនេះអាចនឹងធ្វើឲ្យអ្នកស្រីផនសុផលនិងស្វាមីមានលទ្ធភាពសងបំណុលធនាគារនិងមានសមត្ថភាពនៅក្នុងការចំណាយផ្សេងៗទៀតនៅក្នុងគ្រួសារដោយមិនចាំបាច់ភ័យខ្លាចដូចមុននោះឡើយសារខ្ញុំឃើញថាក្រុមហ៊ុនគាត់ចូលចិត្តថាធ្វើអ្វីដែលពិតៗចាគាត់មិនតម្រូវឲ្យសម្ដែងលក្ខណៈថាឃើញពិតនិយាយពិតហើយធ្វើពិតចាអញ្ចឹងគឺគោលដៅរបស់គាត់គឺអត់ឲ្យសម្ដែងទេអញ្ចឹងគឺខ្ញុំស្រឡាញ់ត្រង់ហ្នឹងហើយខ្ញុំឃើញក្រុមហ៊ុនគេគឺដោយសារខ្ញុំដឹងច្បាស់ដោយសារខ្ញុំចូលលក់ជាមួយនឹងផលិតផលហ្នឹងបរាជ័យខ្ញុំចាប់ផ្ដើមដឹងថាក្រុមហ៊ុនគេគឺសម្ដែងឲ្យលក់ដាច់សម្ដែងឲ្យទិញចូលលក់ចេញធៀបពិតគឺអត់មានអ្វីដែលជារបស់ខ្លួនយើងផ្ទាល់លក់ដាច់ពិតទេចាដល់ពេលខ្ញុំចូលមកក្រុមហ៊ុន NP គឺខ្ញុំចាប់ផ្ដើមដឹងថាគ្រប់យ៉ាងគឺសុទ្ធតែជាការពិតពេលខ្លះបងបងខ្លះគាត់លក់ដាច់ហើយគាត់បានផុសទៀតចាអញ្ចឹងហើយចំណុចត្រង់ហ្នឹងហើយដែលខ្ញុំធ្វើឲ្យខ្ញុំចាប់ដើមកាត់ពីស្រុកមួយមកខណ្ឌមួយទៀតចាចាចំពោះសមិទ្ធផលសម្រាប់ខ្ញុំគឺបើជាដុំកភួនទៅបើបោះរាប់ទៅវាពិបាករាប់ដោយសារកាលពីមុនខ្ញុំអត់អាចមានលទ្ធភាពចំណាយធ្វើអីមួយទេតែឥឡូវសំបីតាដូចថាបងមនុស្សផ្ទះប្រខែ500ក៏ខ្ញុំអាចធ្វើបានចាដែលចំណាយក្នុងមួយខែ1000ជាង2000ខ្ញុំអាចធ្វើបានទាំងអស់បើថារមុខរមាត់ដែលថាឲ្យឃើញជាដុំកភួនហ្មងគឺអត់ឃើញច្បាស់ហើយប៉ុន្តែគាត់ថាចំណាយដែលយើងចំណាយច្រើន1000 2000ជាងយើងបែរជាមានលុយចំណាយរាល់ខែចាជាទូទាត់ប្រាក់ចំណេញរបស់ខ្ញុំគឺខ្ញុំចំណេញបានពី2000ជាងទៅ3000រាល់ខែអញ្ចឹងណាអឺពីដំបូងឡើយខ្ញុំមានការព្រួយបារម្ភបាទទី1អឺគាត់ដូចថាចាប់ជាមួយនឹង brand ដូចថាយើងអត់ស្ូវស្គាល់បាទទៅពេលដែលគាត់ចូលប្រឡូកនៅក្នុងវិស័យនឹងហើយឃើញថាគាត់រីកចម្រើនខ្ញុំក៏សម្រេចចិត្តកាលនោះអត់ទាន់មានលុយទេអត់មានលុយខ្លួនឯងទេគឺខ្ញុំទើបតែរៀបការអញ្ចឹងណាអត់ទាន់មានសមត្ថភាពអាចមានលទ្ធភាពកាត់ជាដេប៉ូឯងពេលនោះខ្ញុំទៅខ្ចីលុយខ្ចីប្លង់ឪពុកយកទៅដាក់យកលុយដើម្បីឲ្យគាត់កាត់ដេប៉ូព្រោះខ្ញុំឃើញថាក្រុមហ៊ុននេះគឺល្អព្រោះថាក្រុមហ៊ុនច្បាស់លាស់មានអាជ្ញាប័ណ្ណត្រឹមត្រូវហើយពិសេសនោះគឺអគ្គនាយកអគ្គនាយិកាក្រុមហ៊ុនគឺដឹកនាំបានល្អខ្ញុំស្រឡាញ់ចូលចិត្តគាត់បាទគឺថាកាលពីមុនឥឡូវខុសគ្នាច្រើនមែនតើដោយសារកាលពីមុនខ្ញុំអត់មានលទ្ធភាពអត់មានលុយចាយគ្រប់គ្រាន់ទេតែមកដល់បច្ចុប្បន្ននេះគឺលុយខ្ញុំមានចាយអីគឺថាគ្រប់គ្រាន់មិនជាហោហៀទេប៉ុន្តែអាចមកសំរុំបាទចា៎ហើយសុបាយចិត្តមែនតើដែលពេលឃើញភរិយារបស់ខ្ញុំមានលទ្ធភាពបាទវិវត្តខ្លួនមកដល់ពេលនេះបាទសុបាយចិត្តមែនតើចា៎បាទហើយក៏សូមអរគុណទៅដល់ក្រុមហ៊ុន NNP ដែលបានផ្ដល់ឱកាសឲ្យពួកខ្ញុំចាប់ឱកាសជាមួយនឹងក្រុមហ៊ុនរីកចម្រើនដល់ថ្ងៃនេះបាទថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មាននៅក្នុងសិក្ខាសាលានេះថ្ងៃដដែលនោះអ្នកស្រីត្រីដាណាអគ្គនាយិកាក្រុមហ៊ុនដាណាត្រី Cambodia Trading Co Ltd បានឲ្យដឹងថាក្រុមហ៊ុនដាណាត្រីបានពង្រីកខ្លួនយ៉ាងលឿននៅក្នុងការប្រឡូកចូលទីផ្សារក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះក្រុមហ៊ុនមានតំណាងដេប៉ូនិងចែកចាយជាង 70,000 នាក់ហើយនៅទូទាំងរាជធានីខេត្តហើយក៏បាននាំចូលផលិតផលជាង40មុខផងដែរសម្រាប់បង្កើនភាពស្រស់ស្អាតជូនទៅដល់ស្ត្រីនិងប្រជាពលរដ្ឋខ្មែរតាំងពីចុងជើងរហូតដល់ចុងសក់
ចាហើយនៅក្នុង NNP ក៏យើងនៅតែរត់តែរីកចម្រើនកាន់តែខ្លាំងចំពោះតំណាង NNP ឥឡូវនេះគឺគាត់ចាប់ផ្ដើមសុបាយនៅក្នុងការប្រមូលផលហើយព្រោះគាត់ពិបាកមកយូរហើយមួយឆ្នាំជាងហើយអ្នកខ្លះទៅគឺបានសមិទ្ធផលច្រើនមែនតើហើយអ្នកខ្លះទៀតទៅក៏គាត់មិនទាន់បានចាប៉ុន្តែគាត់ចាប់ផ្ដើមអ្នកខ្លះឃើញសញ្ញានៃភាពជោគជ័យច្រើនចាទន្ទឹមនៅក្នុងការរីកចម្រើន NNP បានពង្រីកនិងពង្រាយផលិតផលនៅក្នុងក្រុមហ៊ុនហ្នឹងវា42មុខឯងចា42មុខនៅក្នុងនឹងចាហើយសឹងថាគ្រប់មុខទាំងអស់បាត់ទៅហើយតាំងពីចុងសក់រហូតដល់ចុងជើងឲ្យតរពាក់ព័ន្ធទៅនឹងសម្រស់ចាហើយនឹងការថែរក្សាសម្រស់ហើយនឹងចង់ស្អាតនិយាយទៅទាំងប្រុសទាំងស្រីគឺថាមានទាំងអស់ចាបន្ថែមពីលើនេះអ្នកស្រីត្រីដាណាក៏បានបញ្ជាក់ផងដែរថាក្រុមហ៊ុនដាណាត្រី Cambodia Trading Co Ltd នឹងមិនបញ្ចប់តែត្រឹមនេះទេគឺអ្នកស្រីនៅតែបន្តពង្រីកអាជីវកម្មនេះឲ្យរីកចម្រើនបន្តទៀតជាពិសេសគឺបន្តពង្រឹងនិងអភិវឌ្ឍស្ត្រីនៅទូទាំងប្រទេសកម្ពុជាឲ្យកាន់តែមានមុខរបរច្បាស់លាស់និងអាចរកចំណូលបានច្រើនថែមទៀតអ្នកស្រីត្រីដាណាក្នុងនាមជាថ្នាក់ដឹកនាំតំណាងដេប៉ូនិងតំណាងចែកចាយប្រមាណជាជាង 70,000 នាក់ក៏បានដាក់ចេញនៅគោលការណ៍ជាច្រើនជូនទៅដល់តំណាងចែកចាយនិងតំណាងដេប៉ូថាបើចង់បានអាជីវកម្មមួយដ៏ជោគជ័យគឺត្រូវតែមានភាពស្មោះត្រង់និងទំនួលខុសត្រូវជាចម្បងចាចំពោះនៅក្នុងអាជីវកម្មជាច្រើននៅក្នុងដៃរបស់នាងខ្ញុំផ្ទាល់នៅពេលនេះគឺនាងខ្ញុំសប្បាយចិត្តនៅក្នុងការគ្រប់គ្រងមែនទែនហើយសុទ្ធសងតែជោគជ័យគ្រប់អាជីវកម្មទាំងអស់មិនថាក្រុមហ៊ុនដាណាត្រីជាផលិតផល NNP ដែលជាផលិតផលគ្រឿងសម្អាងមិនថាហាងពេជ្រនឹងមាសដែលបងប្អូនស្គាល់ហើយចាផ្ទុះខ្លាំងមែនតើហើយលក់ដាច់ខ្លាំងមិនថាការចិត្តនឹងនាំចូលនៅប្រេនថ្មីក៏ដូចជាកាបូបថ្មីថ្មីទៀតនៅក្នុងប្រទេសកម្ពុជាយើងនេះគឺសុទ្ធសឹងតែការកើតចេញពីការដាក់កំណត់គោលដៅដ៏ធំមួយរបស់នាងខ្ញុំផ្ទាល់តែម្ដងនៅក្នុងការធ្វើហ្នឹងគឺដូចជានាងខ្ញុំធ្លាប់ជម្រាបហើយអញ្ចឹងនាងខ្ញុំឈរនៅលើចំណុចភាពស្មោះត្រង់ការទំនួលខុសត្រូវខ្ពស់នៅលើអ្វីដែលខ្ញុំកំពុងតែធ្វើអញ្ចឹងចំណុចទាំងនេះហើយដែលធ្វើឲ្យអាជីវកម្មរបស់ខ្ញុំរីកលូតលាស់ទៅមុខជាលំដាប់លំដោយនិយាយអ្វីដែលជាការពិតមិនថាយើងបានពីណាមកមិនថាយើងធ្វើអ្វីយើងកំពុងតែធ្វើអ្វីឈរនៅលើចំណុចដែលស្មោះត្រង់និយាយកាន់ទៅកាន់អតិថិជនស្មោះត្រង់ដៃគូអាជីវកម្មស្មោះត្រង់ចាទទួលនៅអ្វីដែលយើងកំពុងតែធ្វើយើងមានភាពទំនួលខុសត្រូវខ្ពស់នៅលើអ្វីដែលយើងបាននិយាយចេញទៅហើយហើយបានធ្វើចេញទៅហើយមិនបង្គាប់ឲ្យបោកប្រាស់អ្នកដទៃទេអាកន្លែងហ្នឹងឯងដែលខ្ញុំជោគជ័យមករងថ្ងៃនេះជាពិសេសជោគជ័យខ្លាំងបំផុតហ្នឹងគឺមាសពេជ្រនឹងតែម្ដងឥឡូវគឺថាអ្នកណាដែលគាត់មកហើយគឺមកទៀតគាត់ស្រឡាញ់ហើយគាត់ថាអូនិយាយការពិតគូបញ្ជាក់ផងដែរថាក្រុមហ៊ុនដាណាត្រី Cambodia Trading Co Ltd ដែលនាំចូលផ្ដាច់មុខគ្រឿងសម្អាងមក NNP បានពង្រីកវិសាលភាពរបស់ខ្លួននៅទូទាំង25រាជធានីភ្នំពេញបច្ចុប្បន្ននេះគឺមានសមាជិកប្រមាណជាជាង 70,000 នាក់ហើយដែលបានរកស៊ីជាមួយនឹង NNP ក្នុងរយៈពេលជាង2ឆ្នាំមកនេះក្រៅពីការបើកចំនួនផ្ដាច់មុខគ្រឿងសម្អាងមក NNP ក្រុមហ៊ុនដាណាត្រី Cambodia Trading Co Ltd ដែលមានអ្នកស្រីត្រីដាណាជាអគ្គនាយិកាក៏បានបើកអាជីវកម្មថ្មីមួយទៀតគឺហាងមាសពេជ្រនឹងគ្រឿងអលង្ការដាណាលក់គ្រឿងអលង្ការហើយអាជីវកម្មមួយនេះគឺទទួលបានការគាំទ្រពីអតិថិជនយ៉ាងច្រើនកកកផងដែរ